្នេហាមួយដែលលាក់កប់ក្នុងចិត្តគ្មានរូបរាងគ្មានសំឡេងតែធ្វើឲ្យមនុស្សម្នាក់ចង់ឈ្គួតចង់ជៀតតែម្នាក់ឯងនោះហើយគឺជាស្នេហាដែលផ្ដល់ឲ្យមនុស្សម្នាក់តែខ្លួនឯងទាំងគេមិនដឹងអ្វីសោះពេលដែលជ្រុលចិត្តលើនរណាម្នាក់តែម្ខាងនឹងទទួលអារម្មណ៍ឈឺចាប់ទាំង7នេះដល់លោកសូយូដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្ត1តែមានអារម្មណ៍ច្រណែនប្រច័ណ្ឌពេលគេនៅក្បែរអ្នកផ្សេងគ្រប់ពេលឃើញគេនៅក្បែរសិស្សនាជាមួយអ្នកផ្សេងតែងលួចខឹងអន់ចិត្តច្រណែនប្រច័ណ្ឌគេតែម្នាក់ឯងទោះដឹងថាអ្នកទាំងនោះមិនត្រូវជាអ្វីជាមួយនឹងគេក៏ដោយដឹងតែថាចង់បានគេនៅក្បែរទោះមិនមានឋានៈអ្វីក្នុងបេះដូងគេក៏អស់ចិត្តដែរសំខាន់ពេលនៅក្បែរគេយើងមានក្តីសុខបំផុតអារម្មណ៍មួយទៀតទោះមិនបានគេនៅក្បែរក៏មិនចង់ឃើញគេនៅជាមួយអ្នកផ្សេងដែរ2អារម្មណ៍ណែនថប់គ្រប់ពេលឃើញគេក្នុងបេះដូងតែងលោតញាប់ពេលឃើញគេមិនថានៅខាងក្រៅឬក្នុង Facebook ឡើយអារម្មណ៍ធម្មតាក៏ប្រែទៅជាសោកសៅមួយរំពេចតែងចង់បង្ហាញចង់ប្រាប់ថាយើងស្រឡាញ់គេតែវាមិនអាចព្រោះមិនទាន់មានភាពក្លាហានក្នុងការទទួលយកចម្លើយសុខចិត្តមានក្តីសុខតិចតិចពេលឃើញគេក៏ប្រសើរជាងបាត់បង់គេពេលដែលសារភាពហើយបែបនេះហើយទើបជារឿយៗតែងខ្សឹកខ្សួលអួលដំកតែម្នាក់ឯងទាំងគេមិនដឹងអីសុំអីតែបន្តិច3សារនំភើពេលគេនៅក្បែរតែតែងស្រក់ទឹកភ្នែកគ្រប់ពេលនឹងគេពេលដែលគេមកក្បែរមកសិស្សនាលគឺជាពេលវេលាដែលមានក្តីសុខបំផុតទោះបីជាមិនត្រូវជាអ្វីជាមួយនឹងគេទោះដឹងថាទង្វើដែលគេធ្វើមកលើយើងមិនលើសពីមិត្តធម្មតាក៏ទទួលអារម្មណ៍ថាមានភាពកក់ក្តៅតែពេលនៅឆ្ងាយពីគេនឹកឃើញគេក៏ស្រាប់តែហូរទឹកភ្នែករហាមដោយមនុស្សបាត់បង់ស្នេហាទាំងការពិតដឹងហើយថាមិនត្រូវជាអ្វីជាមួយនឹងគេឡើយ4ពេលខ្លះចង់ចាកចេញឲ្យឆ្ងាយពីជីវិតគេពេលដែលចិត្តស្រឡាញ់កាន់តែខ្លាំងក៏កាន់តែឈឺចាប់ខ្លាំងដូចគ្នាពេលខ្លះចង់ទៅកន្លែងមួយដ៏ឆ្ងាយលែងឃើញរូបគេទៀតចង់ស្គាល់ចង់ជួបមនុស្សថ្មីចង់បំភ្លេចគេអារម្មណ៍បែបនេះគឺឈឺខ្លាំងបំផុតព្រោះតែមិនអាចសង្ឃឹមថាគេក៏ស្រឡាញ់យើងវិញអញ្ចឹងហើយទើបចង់ចាកចេញឲ្យឆ្ងាយពីជីវិតគេតែចិត្តមួយក៏ចង់ដឹងថាបើយើងចាកចេញទៅតើគេនឹកយើងដែរទេ5ផ្លាស់ប្ដូរទៅជាមនុស្សម្នាក់ផ្សេងទៀតពីមនុស្សធ្លាប់តែរីករាយមិនដែលចេះកាត់ទុកអ្វីសោះក៏ប្រែក្លាយទៅជាមនុស្សស្ងប់ស្ងាត់ពេលដែលមានវត្តមានគេក្នុងបេះដូងយើងពេលខ្លះក៏សួរខ្លួនឯងថាតើធ្វើអីអញ្ចឹងដើម្បីអ្វីទោះយើងឈឺចាប់ស្រក់ទឹកភ្នែកដល់អស់ពីខ្លួនទៀតក៏គេមិនដឹងដែរពេលខ្លះទៀតក៏ផ្លាស់ប្ដូរចរិតខ្លួនឯងជួនកាលធ្វើដូចកូនក្មេងហើយតែព្យាយាមធ្វើល្អដាក់គេទោះដឹងថាមិនបានអ្វីមកវិញក៏ប្រុងធ្វើទាំងរីករាយបំផុត6តែងចង់ដឹងគ្រប់យ៉ាងពីគេចាប់ផ្ដើមស្រឡាញ់គេយើងក៏ចាប់ផ្ដើមខ្លាចជា FBI ចង់ដឹងរឿងគ្រប់យ៉ាងដែលពាក់ព័ន្ធនឹងគេហើយក៏ចង់ខ្លាចជាមនុស្សដែលពាក់ព័ន្ធនឹងគេដូចគ្នាចង់ដឹងទាំងថ្ងៃកំណើតអាហារដែលគេចូលចិត្តរបស់ដែលគេចូលចិត្តប្រើចង់ដឹងថាគេនៅឯណាគេកំពុងធ្វើអ្វីគេមានអ្នកថែឬនៅហើយថ្ងៃណាដែលឃើញមានអ្នកថែរូបឲ្យគេនៅក្នុង Facebook ក៏ទៅស៊ើចមើលពីម្នាក់នោះទៀតចង់ដឹងថាមានអ្វីពាក់ព័ន្ធនឹងគ្នាទេនេះហើយជាទម្លាប់ប្រចាំថ្ងៃរបស់មនុស្សដែលស្រឡាញ់គេតែម្ខាងតែងធ្វើហើយពេលខ្លះក៏កើតទុក្ខពេលខ្លះក៏រីករាយនៅពេលដែលយើងដឹងរឿងអ្វីមួយដែលពាក់ព័ន្ធនឹងគេ7ពិបាកកាត់ចិត្តបំផុតទោះព្យាយាមដាក់ចិត្តស្រឡាញ់អ្នកផ្សេងក៏មិនអាចពេលមួយដែលដឹងថាគ្មានសង្ឃឹមថាគេនឹងមកស្រឡាញ់ខ្លួនជាពេលមួយដែលយើងត្រូវកាត់ចិត្តពីគេហើយក៏បើកចិត្តសម្លឹងមើលអ្នកផ្សេងតែជាពេលវេលាដ៏ពិបាកបំផុតព្រោះចិត្តដែលស្រឡាញ់លើនរណាម្នាក់ហើយមិនងាយនឹងដកមកវិញបានទេទោះព្យាយាមធ្វើខ្លួនឲ្យរវល់ព្យាយាមនៅក្បែរអ្នកផ្សេងក៏នៅតែនឹកឃើញគេពេលថ្ងៃបន់ឲ្យទៅដល់យប់អាចនឹងបានគេដើម្បីឲ្យចិត្តស្ងប់ខ្លះពេលខ្លះក៏តែងស្រក់ទឹកភ្នែកពេលឮចម្រៀងដូចនឹងរឿងខ្លួនឯងឃើញទេស្រឡាញ់គេម្នាក់ឯងគឺវាឈឺបែបនេះពេលដែលយើងកាត់ចិត្តពីគេបានហើយ
លើកក្រោយត្រូវស្រឡាញ់អ្នកណាដែលគេក៏ស្រឡាញ់យើងវិញដែរទើបមិនឈឺចាប់